យើងរាយគឺបងរបស់ត្រៃគឺបត្រាតែសេចក្តីតបលើសេចក្តីចូលរាយចូលប្រកបតាមគួរប្រការគឺអាចវណ្ណៈទៅប្រើព្រមទាំងជាតាចូលបងរបស់ត្រៃI'm not going to do that.
Thank you.
Thank you.